រងឲ្យធុញធុញអាកាសធាតុក្តៅក្តៅខ្លាំងមើលសម្រាប់ការងារសាងសង់ផ្ទះក្នុងមលជេរីយើងយកចិត្តទុកដាក់បំផុតទៅលើការងារបច្ចេកទេសកាត់បន្ថយកម្ដៅការរៀបជញ្ជាំងឥដ្ឋ20ជុំវិញផ្ទះយើងរៀបឥដ្ឋ20ជុំវិញដើម្បីកាត់បន្ថយកម្ដៅពីខាងក្រៅចូលមកក្នុងផ្ទះសម្រាប់ការងារថ្នាំលាបយើងជ្រើសរើសថ្នាំលាបពណ៌សឬពណ៌ស្រាលស្រាលដើម្បីជួយបន្ថយពន្លឺកម្ដៅថ្ងៃផ្លាតចេញទៅខាងក្រៅវិញចំណុចមួយទៀតកម្ពស់ជាន់នីមួយៗយើងកម្ពស់ស្តង់ដារចាប់ពី2.8ទៅ3ម៉ែត្រពោះពីដើមខ្ពស់បែបនេះធ្វើឲ្យខ្យល់ចេញចូលបានល្អធំទូលាយនិងមិនហប់មានអារម្មណ៍ថាលំនៅឋានបែបពិនិត្យការរចនាដំបូលឲ្យមានគម្លាតពីពីដានធ្វើឲ្យខ្យល់នៅក្នុងចន្លោះនោះដើរតួយ៉ាងសំខាន់ដើម្បីកុំឲ្យកម្ដៅធ្លាក់មកប៉ះពីដើមផ្ទាល់ការដំឡើងបង្អួចកញ្ចក់នៅតាមជាន់ដែលមានទំហំធំធំងាយស្រួលក្នុងការទាញយកពន្លឺពីខាងក្រៅចូលមកក្នុងបានលឺល្អនិងដើម្បីទទួលយកខ្យល់អាកាសពីខាងក្រៅចូលមកក្នុងបានពេញលេញចំណុចពិសេសពិសេសដែលខ្ញុំនិយាយខាងលើហ្នឹងមិនត្រឹមតែជួយឲ្យក្នុងផ្ទះយើងត្រជាក់ស្រួលប៉ុណ្ណោះទេថែមនឹងជួយសំចៃអគ្គិសនីទៅលើការប្រើប្រាស់សិនជាក្នុងផ្ទះបានច្រើនទៀត។ បុរីជារីគុណភាពសុវត្ថិភាពនិងសុភមង្គល។